ចាសសូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីខណៈនេះដែរនឹងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាញាក់សាច់លោកស្រីត្រីដានាបង្ហាញច្បាស់ច្បាស់លុយដុល្លារដាក់ក្នុងអាំងប៉ាវជាច្រើនរាប់រយដុល្លារតែម្ដងចាសជាជាថាប្រិមិត្តបច្ចុប្បន្នជ្រាបរួចមកហើយពីអ្នកជំនួយនិងស្ត្រីចិត្តធម៌ដល់ល្បីល្បាញគឺលោកស្រីត្រីដានាដែលលោកស្រីទទួលបានការស្រឡាញ់គាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនជាច្រើនមិនថាក្មេងចាស់ចាស់ស្រីឬប្រុសឡើយសុទ្ធតែបានស្គាល់ពីលោកស្រីនិងស្រឡាញ់លោកស្រីមិនតិចឡើយចាស់ជាស្ដែងផងដែរនោះក្រោយពេលបែកបាក់ជាមួយអតីតស្វាមីជាង1ឆ្នាំពេលនេះលោកស្រីត្រីដានាកំពុងតែរស់នៅជាមួយនឹងកូនកូនរបស់លោកស្រីយ៉ាងមានសេចក្តីសុខចាស់សុភមង្គលខ្លាំងថែមទាំងបានរៀបចំកម្មវិធីជប់លៀងមេម៉ាយបានមួយឆ្នាំយ៉ាងអធិកអធមខ្លាំងទៀតផងចេះធ្វើឲ្យមហាជនជាច្រើនមានការភ្ញាក់ផ្អើលជាខ្លាំងចេះយ៉ាងណាមិញស្រាប់តែក្រឡេកមកមើលចាកាលពីពេលថ្មីថ្មីនេះក្នុងឱកាសពិធីបុណ្យចូលឆ្នាំចិននេះលោកស្រីត្រីដានាប្រកាសចាចែកជូនចាអាំងប៉ាវចារហូតដល់ទៅ500ទៅ1000អ្នកដែលជា Top Fan ចាក្នុង Facebook តែម្ដងចាដោយក្នុងនោះលោកស្រីបានពោលពាក្យបែបនេះថាចែកអាំងប៉ាវសម្រាប់ Top Fan ចាចំនួន500អ្នកចាទៅ1000អ្នកថ្ងៃទី19ចានៅក្នុងការ Live ផ្ទាល់ប៉ុន្តែសូម Top Fan ចាទាំងអស់ធ្វើការចុចឈ្មោះតាមរយៈចា Comment ចាខាងក្រោមនេះសិនចាទើបមានឈ្មោះចាជ្រើសរើសចាលេងថ្ងៃទី19ធ្វើបុណ្យច្រើនហើយចាលើដល់ពេល Top Fan ចាម្ដងជួបគ្នាក្នុងការ Live ទី19ចាដូចជា Top Fan ចាច្រើនដូចនេះចាត្រូវចុះឈ្មោះនិងលេងចាកម្មវិធីក្នុងចាការ Live ចា Live ដោយ Live ចាដោយ Live ទៀតសោតចានៅទីបំផុតចាពេលនេះលោកស្រីត្រីដានាធ្វើការ Live បង្ហាញចាដាក់លុយចាក្នុងអាំងប៉ៅមានទាំងចា10ដុល្លាររហូតដល់ទៅ500ដុល្លារឯណោះចាពិតជាច្រើនខ្លាំងណាស់ចាតបតខ្លឹមសារព័ត៌មានខ្លីដែលនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចាសសូមអរគុណសូមជម្រាបលា